ចាសសូមគោរពនឹងជម្រាបសួរទ្រូតាស់នីកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តរីងរបស់ទ្រូទូ BTV ដែលខ្ញុំអនាតែងទៅលើកយកមកជម្រាបជូនតាក់ទងទៅនឹងសិល្បករសិល្បករនិលបីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងបិលបតជាពិសេសគឺព្រឹត្តិការណ៍ដែលសំខាន់សំខាន់ទាំងក្នុងនិងក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្
ដែលមេត្រូតាសនិកជនជាទីក្រុមនិងជាទីមេត្រីនៅក្នុងថានីពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានដែលតាក់ទងទៅនឹងម្ចាស់ជ័យលាភីលេខ1ផ្នែកស្មូតកំណាប់គឺបដិញ្ញាថានឹងលើកស្ទួយនៅផ្នែកស្មូតកំណាប់នេះឲ្យយុវជនជំនាន់ក្រោយបានស្គាល់និងបានដឹងឲ្យកាន់តែច្បាស់ជាមួយនឹងសិល្បៈផ្នែកស្មូតកំណាប់នេះដើម្បីលើកស្ទួយសិល្បៈស្មូតកំណាប់ខ្មែរគណៈដែលយុវជនមួយចំនួនគឺមិនសូវចាប់អារម្មណ៍នោះលោកស្រីយឺនដានីដែលជាម្ចាស់ជ័យលាភីលេខ1ខាងស្មូតកំណាប់បានបដិញ្ញាថានឹងថែរក្សាសិល្បៈមួយនេះជាម្ចាស់ពានរង្វាន់លេខ1ក្នុងឆ្នាំ2018ខាងផ្នែកស្មូតកំណាប់លោកស្រីយឺនដានីជាអ្នករស់នៅក្នុងខេត្តព្រៃវែងបានបដិញ្ញាបន្តថែរក្សាសិល្បៈស្មូតកំណាប់គណៈដែលយុវជនមួយចំនួនគឺមិនសូវបានចាប់អារម្មណ៍ដើមចេញពីក្តីស្រឡាញ់លោកស្រីគឺបានជំនះនៅគ្រប់ឧបសគ្គចូលរួមប្រកួតដើម្បីបង្ហាញជូនទៅដល់យុវជនចំនួនក្រោយបានដឹងអំពីសិល្បៈមួយនេះជាហេតុផលដំបូងបំផុតគឺតាក់ទងនឹងការពេញចិត្តស្រឡាញ់ចាការស្រឡាញ់ពេញចិត្តចាឲ្យដល់តម្រូវឲ្យនាងខ្ញុំធ្វើការប្រឡងហើយអ្វីដែលសំខាន់នោះគឺនាងខ្ញុំចង់លើកស្ទួយចាវិស័យសិល្បៈកំណាព្យខ្មែរយើងដែលមានតាំងពីដូនតាយើងយូរលង់ណាស់មកហើយបងចាហើយចង់ឲ្យយុវវ័យជំនាន់ក្រោយឲ្យគាត់ងាកនៅក៏បែរអារម្មណ៍មកចាប់អារម្មណ៍ទៅលើសិល្បៈកំណាព្យយើងឲ្យច្រើនទ្វេដងបន្ថែមទៀតទេបងជាមួយគ្នានេះផងដែរលោកស្រីគឺបានបញ្ជាក់ថាការស្មូតគឺមានច្រើនទម្រង់ហើយការស្មូតនេះគឺមិនសំដៅទៅលើអ្នកដែលទទួលមរណភាពត្រូវស្មូតនោះទេក្រៅពីនោះលោកស្រីគឺបានអំពាវនាវដល់យុវជនចំនួនក្រោយត្រូវចូលរួមថែរក្សាសិល្បៈមួយនេះឲ្យនៅគង់តទៅដល់កូនចៅចំនួនក្រោយផងដែរជាចុងបញ្ចប់នេះនាងខ្ញុំសូមថ្លែងអំណរគុណដល់បងប្រុសដែលគាត់មកពីខាង BTV ចា៎អញ្ចឹងនាងខ្ញុំសូមចាមានជាសារផ្ដែផ្ដាំទៅដល់យុវជនយុវតីចំនួនក្រោយចាសូមឲ្យពួកគាត់នឹងខិតខំសិក្សារៀនសូត្រចាឲ្យបានខ្លាំងពូកែចាដំបូងឡើយគឺខិតខំសិក្សារៀនសូត្រហើយជិះឲ្យឆ្ងាយពីគ្រឿងញៀនហើយអ្វីដែលសំខាន់គឺគោរពច្បាប់ចរាចរណ៍ហើយមួយទៀតខ្ញុំចង់ងាកអារម្មណ៍ពួកគាត់មកវិញវិស័យចម្រៀងគឺយើងនៅតែលើកស្ទួយដដែលប៉ុន្តែសូមឲ្យងាកអារម្មណ៍មកវិស័យកំណាព្យឲ្យខ្លាំងខ្លាព្រោះអីគាត់ថាវិស័យកំណាព្យឬក៏សិល្បៈកំណាព្យនេះគឺជាកេរដំណែលពីដូនតារបស់យើងអញ្ចឹងហើយចង់ឲ្យក្មេងៗសកលក្រោយនេះគាត់យកគំរូតាមយកទៅហាត់រៀនដើម្បីឲ្យពួកគាត់ចែករំលែកបន្តក្រោយទៅដល់យុវជនយើងជំនាន់ក្រោយទៀតបងចាសសូមអរគុណការស្មូតកំណាព្យគឺជាទម្រង់សិល្បៈមួយដែលចាក់ឫសយ៉ាងជ្រៅក្នុងសង្គមខ្មែរដែលមានអាយុកាលរាប់រយឆ្នាំកន្លងមកហើយការស្មូតកំណាព្យគឺជាផ្នែកដ៏សំខាន់មួយក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋខ្មែរដែលរួមមានដូចជាម្ដាយស្មូតបំពេកូនឲ្យគេងនិងការស្មូតបែបអប់រំជាដើម